ព្រមត្រុត័យសង្ជជនជីតីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ True Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះកលកែតុងតំណាងតារាសម្ដែងប្រុសនោះសង្ហាលោកប៊ុនលីម៉ែបានលើកឡើងតាមរយៈបណ្ដាញសង្គមរបស់ខ្លួនថាសិល្បៈនៃការសម្ដែងមិនមែនបានមកពីការថត TikTok នោះទេ លោកប៊ុនលីម៉ាគឺជាតារាសម្ដែងមួយរូបដែលមានរុក្ខសង្ហាទៀទៀងត្រូវប៉ាន់ខ្លាំងខាងថត MV ច្រៀងយ៉ាងណាមិញថ្មីថ្មីលោកបានលេខវត្តមានសម្ដែងក្នុង MV ចម្រៀងថ្មីរបស់បានមនីល្យមានភាពលំបាក់មួយចំនួនរហូតធ្វើឲ្យលោកឆះរោមជាងខ្ទេចភាពលំបាក់នេះធ្វើឲ្យលោកដឹងថាសិល្បៈនៃការសម្ដែងមិនមែនបានមកពីការថតតាម TikTok នោះទេ តាមរយៈបណ្ដាញសង្គមលោកប៊ុនលីម៉ែបានបង្ហោះវីដេអូពីសកម្មភាពថត MV មានភ្លេងនៅជំនាញខ្លួនដោយភ្ជាប់ជាមួយសាថាសិល្បៈនៃការសម្ដែងមិនមែនបានមកពីការថតតាម TikTok ឆែកទឹករមដៃរមជើងរមក្លៀក តាមរយៈវីដេអូដែលលោកបានបង្ហោះមានភ្លើងចំវិញខ្លួនពេលកំពុងថត MV នោះហាក់ប្រឈមតឹងគ្រោះធ្នាក់ខ្លាំងតែយ៉ាងណាលោកនៅតែប្រថុយព្រោះតែខ្លួនជាអ្នកសំដីនឹងដើម្បីឲ្យវីដេអូចេញមកមានភាពតាក់ទាញយ៉ាងណាមិញគេនៅមិនទាន់ដឹងនៅឡើយនោះទេថាការសំដេង MV របស់លោកក្នុងវីដេអូចម្រៀងរបស់កញ្ញាបានមីល្យជាប្រភេទចម្រៀងអ្វីខណៈដែលគ្រុបគ្នាកំពុងតែរងចាំក៏បញ្ចេញចម្រៀងនេះនេះពេលខាងមុខ